អ្នកនរគ្នាតើនៅពេលដែលឆ្អឹងរបស់យើងបាក់ឬក៏ប្រេះស្រាំតើវាជាឡើងវិញបានយ៉ាងដូចម្តេចយើងទាំងអស់គ្នាដឹងហើយថាឆ្អឹងរបស់យើងគឺវាមានអត្ថប្រយោជន៍ខ្លាំងមែនទែនឆ្អឹងមិនត្រឹមតែផ្ដល់រូបរាងដល់សង្ហាឲ្យយើងនោះទេប៉ុន្តែឆ្អឹងវាក៏ជាផ្នែកមួយសំខាន់ខ្លាំងមែនទែនដែលជាអ្នកផលិតនៅកោសិកាឈាមក្រហមឲ្យរាងកាយរបស់យើងហើយសុខថានៅពេលដែលឆ្អឹងរបស់យើងបាក់ឬក៏ឆ្អឹងរបស់យើងប្រេះស្រាំតើវាជាបានយ៉ាងវិញដោយខ្លួនឯងវាសំខាន់ណាស់នៅក្នុងការព្យាបាលវាឡើងវិញនៅក្នុងដំណាក់កាលនៃការព្យាបាលវាកោសិកាពិសេសមួយដែលមានឈ្មោះថាខុងដ្រូសាយកោសិកាខុងដ្រូសាយនេះវានឹងផលិតនៅ collagen ដែលមានទម្រង់ជាតំណឆ្អឹងដែលវាភ្ជាប់រវាងឆ្អឹងពីរដែលបានបញ្ចូលគ្នានឹងហើយបង្កើតបានទៅជាតំណឆ្អឹងខ្ចីមួយបន្ទាប់មកទៀតគឺមានកោសិកាពិសេសមួយដែលមានឈ្មោះថា osteoblast ដែលវានឹងចាប់បានបង្កើតទៅជាតំណនៃកោសិកាឆ្អឹងថ្មីដែលរឹងមាំជាងមុនដោយប្រើ collagen និងជាតិរ៉ែមួយចំនួនដូចជា calcium ហើយនិង phosphor ដែលវាសំខាន់ខ្លាំងមែនទែនដើម្បីបង្កើតទៅជាកោសិកាឆ្អឹងថ្មីហើយនៅពេលអត្តមរឆ្អឹងថ្មីរបស់យើងនោះវាទៅតែរឹងមាំរូបរាងរបស់វាអត់ទាន់រលោងស្អាតនោះទេដូចនេះអាកោសិកា osteoblast នឹងវានឹងចាប់ដើមធ្វើការសម្អាតទៅលើអាមុខតំណនឹងដើម្បីឲ្យវានឹងគឺមានរាងរលោងស្អាតឲ្យដូចឆ្អឹងចាស់វិញដូចនេះកោសិកាឆ្អឹងរបស់យើងគឺមានលក្ខណៈពិសេសខ្លាំងមែនទែននៅពេលដែលវាបាក់នៅពេលដែលវាប្រេះវានឹងចាប់ដើមព្យាបាលនៅខ្លួនវាដូចនេះនៅពេលដែលយើងមានអាការៈបាក់ដៃឬក៏បាក់ជើងឬបាក់ឆ្អឹងកន្លែងណាមួយយើងអត់ចាំបាច់ទៅគ្រូខ្មែរដើម្បីព្យាបាលទេយើងទុកចោលក៏វាជាឯងដែរតើហេតុអ្វីបានយើងត្រូវទៅពេទ្យយើងទៅពេទ្យគឺដើម្បីឲ្យពេទ្យនឹងឆ្លោះមើលហើយនឹងសម្រួលសម្រួលឆ្អឹងនោះដើម្បីឲ្យចំណោឆ្អឹងនោះវាត្រូវដូចដើមវិញបើយើងទុកវាចោលអត់ទៅពេទ្យវានឹងដោះមែនតែឆ្អឹងរបស់យើងវានឹងអាចវាអត់ស្អាតដូចមុននោះទេបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះកុំភ្លេចឲ្យមេដងនឹង follow TikTok ម្នាក់មួយផង